បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីម្ដងទៀតបាទមកកាន់វីដេអូរបស់ខ្ញុំមួយនេះបាទអញ្ចឹងវីដេអូមួយនេះបាទគឺមកពេលល្ងាចបាទហើយក៏ភ្លៀងទៀតបងប្អូនអើយបាទអញ្ចឹងក៏មកមើលមន់យើងតិចបាទដោយសារថ្ងៃមិញហ្នឹងគឺវារួចចេញពីត្រង់ណាបាទដោយសារខ្ញុំចង់អត់ជាប់បាទចង់ទ្វារអត់ជាប់បាទវាចេញមកក្រៅបាទអញ្ចឹងក៏រួចហើយក៏ខ្ញុំបញ្ញាប់ពេកខ្ញុំអត់បានបិទអត់បានដេញវាចូលវិញណាបាទអញ្ចឹងក៏ប្រឡែងវាមួយថ្ងៃទៅបាទមានណាបងប្អូនបាទពេលល្ងាចមកដល់វិញ បាទឃើញថាតំណាំរបស់យើងទូចទូចដូចជាខ្ញុំដាំតឡាចហ្នឹងបាទគឺកាយចង់អស់ហើយបាទកាយអស់ប្រហែលដាវដែរបាទប៉ុន្តែអត់ជាបញ្ហាទេបាទដោយសារខ្ញុំមានដណ្ដៅរៀងច្រើនដែរអញ្ចឹងណាបាទអញ្ចឹងឯនេះក៏មកដេញវាចូលវិញបាទហើយក៏ដាក់ចំណីឲ្យវាស៊ីបន្តិចទៅបាទពេលល្ងាចហើយបាទអញ្ចឹងយើងដាក់ចំណីឲ្យវាស៊ីបន្តិចបាទហើយចំណីរបស់ខ្ញុំគឺមានអីទេបងប្អូនបាទមានតែស្រូវហ្នឹងឯងបាទដោយសារខ្ញុំអត់បានទិញកន្ទក់ឲ្យវាស៊ីបាទអញ្ចឹងយើងដាក់ចំណីនេះទៅបាទលឿនលឿន បាទងាយងាយស្រួលស្រួលអញ្ចឹងណាបាទយើងចំមុនកុំអោយពិបាកពេកបាទងាយងាយតិចទៅវាមិនសូវហត់យើងបាទហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំចង់និយាយតិចទៅនឹងការចំមុនហ្នឹងបើសិនជាយើងដាក់ត្រង់ដូចខ្ញុំបែបនេះបងប្អូនបាទដាក់ត្រង់បិទចិត្តបែបនេះតើយើងល្អដែរទេបាទហើយយើងគួរតែមានកន្លែងឲ្យវាចេញក្រៅដែរទេបាទនិយាយឲ្យខ្លីទៅមន់វាត្រូវការដើរចេញក្រៅដែរបាទវាត្រូវការលំហែអារម្មណ៍វាដែរបាទបើសិនជាយើងនៅតែក្នុងបែបនេះពេកក៏វាធ្វើឲ្យវា ធុញថប់វា stress ដែរអញ្ចឹងណាបាទធុញថប់ដែរអាធុញថប់បែបហ្នឹងវាធ្វើឲ្យមន់យើងវាស្លេកស្លាំងបាទវាអត់សូវជាធំធាត់លឿនទេបាទនេះជាបទពិសោធន៍ដែលយើងធ្លាប់ជួបហើយក៏ឃើញបងបងដែលគាត់ធ្លាប់ចិញ្ចឹមពីមុនដែលគាត់ចិញ្ចឹមជោគជ័យណាបាទអញ្ចឹងយើងគួរតែអនុវត្តតាមគាត់ទៅបាទវាមិនជាសូវខុសប្រហែលទេបាទប៉ុន្តែត្រង់មន់ខ្ញុំរបស់ខ្ញុំនេះគឺខ្ញុំអត់ទាន់បានតចេញក្រៅទេបាទដោយសារ ខ្ញុំតយើងក្រៅខាងនេះខ្ញុំដាក់ទាអញ្ចឹងខ្ញុំអត់ចង់ឲ្យវាមន់នឹងទាចូលគ្នាបាទអញ្ចឹងគឺខ្ញុំសម្រេចចិត្តថាបិទចិត្តសិនទៅបាទប៉ុន្តែតាមគម្រោងរបស់ខ្ញុំខ្ញុំគិតថាតិចទៀតខ្ញុំនឹងរៀបចំផ្លូវឲ្យវាដើរចេញក្រៅបាទរៀបចំផ្លូវវាដើរចេញក្រៅប៉ុន្តែយើងរៀបចំធ្វើយ៉ាងណាកុំឲ្យវាប៉ះពាល់តំណាំរបស់យើងដែលយើងដាំបាទបើសិនជាយើងប្រឡែងវាដូចខ្ញុំប្រឡែងឲ្យមិញបាទគឺដាំអីអត់បានស៊ីទេបងប្អូនបាទដោយសារមន់យើងដឹងហើយបាទវាកាយវាចឹកវាអីចឹងណា បាទបើសិនជាចង់ល្អតលតែយើងរៀបចំប្លុកឲ្យបាទប្លុកឲ្យវាដើរតាមដែលយើងហុំបាទហុំពាត់របស់វាប៉ុន្តែខ្ញុំឃើញមានเพจមួយបាទដែលគេរៀបចំកន្លែងឲ្យមន់ដើរបានស្អាតណាបាទគឺខ្ញុំចង់ធ្វើដូចគេមួយចឹងដែរបាទប៉ុន្តែអត់ទាន់មានថវិកាបាទអញ្ចឹងក៏នៅប៉ុណ្ណឹងសិនណាបាទនៅប៉ុណ្ណឹងសិនប៉ុន្តែបើសិនជាខ្ញុំចង់ធ្វើដូចគេនោះគឺធ្វើរបៀបថាយើង ដាក់កម្ពស់តាកន្លះម៉ែត្រទេបាទកន្លះម៉ែត្រហើយទៅតឹងប្រហែលជាបាទយើងធ្វើកម្ពស់កន្លះម៉ែត្រទៅបាទហើយទៅតឹងប្រហែលជាកន្លះម៉ែត្រដូចគ្នាទៅហើយយើងធ្វើវាចេញក្រៅអញ្ចឹងណាបងប្អូនហើយក៏យើងធ្វើឲ្យវារៀងវែងបាទហើយយើងពាត់សំណាញ់ជុំវិញហ្នឹងទៅបាទអាហ្នឹងខ្ញុំឃើញវីដេអូគេបង្ហាញណាបាទអញ្ចឹងក៏ខ្ញុំគិតថាវាល្អដែរហើយល្អសម្រាប់អ្នកដាំដំណាំបាទដោយសារយើងធ្វើបែបហ្នឹងទៅដើម្បីឲ្យមន់យើងវាបានដើរបានដើរហាត់ប្រានបាទហើយយើងធ្វើឲ្យវាឆ្វែលជុំវិញទ្រង់ណាបាទដើម្បីឲ្យវាដើរហាត់ប្រានទៅហើយវាអត់ប៉ះពាល់ដំណាំរបស់យើងណាបងប្អូនបាទអញ្ចឹងខ្ញុំឃើញវីដេអូហ្នឹងល្អហើយខ្ញុំក៏ចង់ធ្វើដែរបាទចាំមើលតិចទៀតបាទតិចទៀតខ្ញុំនឹងរៀបចំធ្វើគំរូទ្រង់បែបហ្នឹងហើយនឹងបង្ហាញបងប្អូនបន្តទៀតបាទនិយាយទៅរឿងចិញ្ចឹមសត្វហ្នឹងវាមិនដូចវាមិនខុសពីយើងមនុស្សទេបាទបើមិនជាយើងនៅតែផ្ទះពេកបាទយើងហូបតែសាច់ពេកបាទយើងអត់មានបន្លែបៃតងឬក៏យើងហូបតែបាយអត់មានបន្លែអត់មានអីហ្នឹងក៏វាទៅជាស្លេកស្លេកបាទមើលទៅវាអត់មានកម្លាំងកំហែងណាបាទហើយបើសាច់មាន់វិញគឺវាអត់មានជាតិបាទមើលទៅវាដូចហូបទៅវាខ្សោះខ្សោះបងប្អូនវាអត់សូវមានជីវជាតិណាបាទនេះជាចំណុចដែលយើងគួរតែចាប់អារម្មណ៍ដែរបាទអញ្ចឹងមាន់ខ្ញុំខ្ញុំមួយរយៈនេះខ្ញុំចិញ្ចឹមខ្ញុំអត់សូវបានប្រឡែងវាចេញក្រៅពិតមែនបងប្អូនប៉ុន្តែខ្ញុំអាសាយកស្មៅបាទយកអឺបន្លែអីផ្សេងផ្សេងបោះឲ្យវាស៊ីបាទដូចដើមឆាយាអីចឹងណាខ្ញុំដាំឆ្វែឆ្វែលទ្រុងនឹងឯងបាទអញ្ចឹងក៏យើងអាសាដាក់នឹងឲ្យវាស៊ីទៅបាទអញ្ចឹងបានវាល្អបាទអញ្ចឹងអឺបើសិនជាបងប្អូនចំដាក់ទ្រុងដូចខ្ញុំតើបងប្អូនអាសាដាក់ស្មៅវាស៊ីបាទអញ្ចឹងវាជាបទពិសោធន៍ហើយក៏ធ្លាប់ឃើញអ្នកបងប្អូនពីមុនបាទដែលគាត់ចំមន់គាត់អាសាដាក់បែបហ្នឹងឯងដើម្បីឲ្យការចិញ្ចឹមរបស់គាត់វាមានភាពរីកចម្រើនបងប្អូនបាទអញ្ចឹងវីដេអូរបស់ខ្ញុំនេះគឺខ្ញុំអត់មានអីច្រើនទេបាទថ្ងៃនេះក៏មកឃើញមន់រួចចេញពីទ្រុងបាទគឺសង្ហាចិត្តតែម្ដងបាទឃើញថាវាស៊ីតំណាំរបស់យើងអស់ខ្លះអញ្ចឹងណាបាទអញ្ចឹងមានអីទេបាទមន់របស់យើងទេបាទអញ្ចឹងយើងមានតែព្យាយាមប្រយ័ត្នតិចទៅហើយបើសិនជាយើង ប្រលែងវាចេញក្រៅគឺវាតតែយើងអត់មានដំណាំបាទបើមិនមានដំណាំគឺយើងមិនកុំប្រលែងចេញក្រៅអីបាទខ្លាចវាអត់មានវិចឹកដំណាំខូចអស់បាទចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងហើយក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយក៏អរគុណដល់បងប្អូនតែតែទស្សនាវីដេអូរបស់ខ្ញុំកន្លងមកហើយអ្នកថ្មីថ្មីដែលទៅតែទស្សនាវីដេអូរបស់ខ្ញុំបាទសូមជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតនៃការចិញ្ចឹមសត្វបាទចុងក្រោយបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ bye bye។